រវល់រៀងខ្លួនការងារហត់រៀងខ្លួនវាកាត់បន្ថយ sweet មែនទេមែនទេកាត់បន្ថយ sweet ដែរដល់ចឹងមួយខាងមួយខាងជាគិតគេលែងស្រឡាញ់អញគេលែងយកចិត្តទុកដាក់អញពីមុនមួយថ្ងៃ call 3ដងអីឥឡូវអញទៅណាក៏មិនសួរអញបាយនៅក៏មិនសួរប៉ុន្តែពិតមិនមែនអស់ស្រឡាញ់ទេប៉ុន្តែគិតថាវាគ្នាឯងទៅហើយអញ្ចឹងណាបើសួរសួរមិនកូនបាយទឹកនៅទៅយកកូនពីសាលានៅអត់មានសួរអូនញ៉ាំបាយនៅទៀតទេសួរទៅយកកូនពីសាលានៅបើបាត់នឹងអូននឹងទៀតហ្នឹងហើយអញ្ចឹងវាបាត់ដែរដល់ហើយមនុស្សជាប់ចិត្តអង្ការ sweet ដល់ជាប់ចិត្តអង្ការ sweet មកប្រៀបធៀបឥឡូវវាលែង sweet អញ្ចឹងចាប់ដើមល្វីងមែនទេហ្នឹងហើយបើចាស់ចាស់ពីដើមច្រើនតែពីមុនអត់ sweet ទេពួកអត់ស្គាល់គ្នានោះដឹងរោ sweet តាមណាបើការឲ្យមិនហ៊ានហៅគ្នាផងអ្នកខ្លះអាត្មាចាំអានោះតូចតូចគាត់ហៅហេហូបបាយវាវាអត់ដែលស្និទ្ធស្នាលគ្នាសោះហ្នឹងហើយហេហូបបាយបងកុំហ៊ានហៅស្អីកុំហ៊ានហៅរងចាំកូនមួយបានហៅឪវាហ្មងបងក៏អៀនហ្មងនឹងអៀនណាហៅគ្នាហេជួនកាលហៅពូអីចឹងទៅអញ្ចឹងវាអត់ sweet។